ជាអធមខ្ញុំកណាសូមនមស្ការទុគុណទៅប្រៃរកដោយសប្រិយគោរពសូមនមស្ការចំពោះលោកឪបមជាយោនៅក្នុងគឺបជន80ព្រះវស្សាខ្ញុំមណាត់មកភាពនិមន្តមកពីប្រជាណាចក្រកម្ពុជាហើយបានមកចូលរួមនៅក្នុងពិធីបន់មហាសង្ឃទានចំនួនប្រសង់40000វត្តទូទាំងពិភពលោកទាំងដងចំពោះចំណាប់អារម្មណ៍របស់ខ្ញុំចំណាប់មកភាពមកដល់គឺសបាយចិត្តទី1គឺមកឃើញប្រសង់អ្នកពួរកាន់ពុទ្ធសាសនាដូចគ្នានិមន្តមកពីជុំវិញលោកតែមកដល់សតែមានអន្ព្រីសគុតសគមតាមខននៃពុទ្ធសម្មាសម្ពុទ្ធចងចិននៃយើងហើយទី2គឺបរិស័ទលោកអ្នកកាន់សាសនាក៏អញ្ជើញមកច្រើនបើតាមការបានប្រមាណរបស់ខ្ញុំមិនអាត្មាភាពមិនត្រោមពី5សែនអ្នកទេហើយជាពិសេសគឺវត្តព្រះធម្មកាយនេះគឺគ្រប់ជ្រុងជ្រោយនៃរបៀបរស់នៅគឺល្អតែនោះហើយជាពិសេសគឺកន្លែងស្នាក់នៅសម្រាប់ប្រសង់ទូទៅកន្លែងស្នាក់នៅសម្រាប់បរិស័ទដែលបាននិមន្តអញ្ជើញចូលរួមនៅក្នុងពិធីបុណ្យមហាសន្និទានដែលពិភពលោកតាមតែខ្ញុំនៅថ្នាក់ភាពពូកជាង30ឆ្នាំដែលបានជួបប្រទះនៅព្រឹត្តិការណ៍ដ៏អស្ចារ្យកែហើយជាពិសេសគឺកន្លែងស្នាក់នៅខងបន្ទប់ទឹកខងហើយការងារទូទៅគឺអនាម័យនៅក្នុងវត្តប្រខមកាយទាំងមូលកន្លែងណាក៏ល្អកន្លែងណាក៏ស្អាតកន្លែងណាក៏មានពីទីប្រយហើយជាពិសេសគឺមហាបុណ្យកុសលដែលកើតអំពីបញ្ញាញាណរបស់លោកឪធម្មជាយោខ្ញុំគណៈអាត្មាភាពសូបួងសួងដល់ពុនបនព្រះរតនត្រ័យទាំងបីប្រពុះនគុណបខមគុណប្រសងគុណសូមវៀងមកប្រព្រំហ្វាយពោជ័យប្រគេននៅឪធម្មយោក្នុងពុទ្ធជន82កវសាសូមមានប្រសុខភាពបរិបូរណ៍បើជនមានអាយុយានយូរហើយកម្មវិធីនេះដដែលបើសិនជាមានលើកក្រោយជាបន្តទៀតដែលខ្ញុំអត់មកទៀតតែក្នុងនាមប្រសងកម្ពុជាក្នុងនាមអ្នកកាន់ពុទ្ធសាសនារួមគ្នារីករាយនឹងមកចូលរួមហើយបានជាគំរូដ៏ល្អសម្រាប់ខ្ញុំណាប់មកក៏អផងបដូចជាប្រសងអង្គក្រោយក្រោយទៀតដែលបាននិមន្តមកនៅទឹកដីប្រធមកាយនេះនេះនិយាយជារួមនិយាយដែលឡែកសម្រាប់ខ្ញុំអាត្មាភាពគឺសบายចិត្តសម្រាប់យកទៅអភិវឌ្ឍនៅវត្តរបស់ខ្ញុំអាត្មាភាពទោះបីបច្ចុប្បន្ននេះធ្វើមិនទាន់បានប៉ុន្តែនឹងមានគម្រោងចាត់របៀបឲ្យមានរបៀបរៀបរយពីកម្រិតតូចកម្រិតទាបឈានទៅមុខបន្តិចបន្តិចដើម្បីកែសម្រួលក្នុងការកត់គ្រងកត់នាំហើយបងប្រសរអងនេះដែលជំនអាត្មាភាពបានមកចូលរួមក្តីប្រសងគ្រប់អង្គបាននិមន្តស្លាប់ជាយបឋមចក្រកបវត្តនសូត្រទាំងអស់ឲ្យសូមលើកឡើងថ្វាយប្រកេនលោកឪធម្មជាយោសូមមានប្រសិទ្ធភាពបរិបូរណ៍បជនមនីអាយុយើងយូរគង់ជាមលុបសម្រាប់ប្រសង់សម្រាប់មហាបរិស័ទជុំវិញពិភពលោកដល់ទៅសូមអរព្រគុណសូមអរគុណ។